ក្រែងថាថ្ងៃនេះមានក្មេងមកផ្លុំផ្លៃឲ្យលោកបងស្ដាប់នោះអីហើយអាត្មានេះហើយមិនតែមិនតាន់ឃើញមកអញ្ចឹងគឺអ្នកប្រជាស្រីមិញនេះវិញបានប្រាប់ថាអ្នកផ្លុំផ្លៃនោះបានម្ដងហើយតាចាំមែនហើយអ្នកម៉ែគឺគេបានមកដល់ហើយឥឡូវគេកំពុងនៅជាមួយលោកពុកនៅឯបន្ទប់ដាក់សិផលនោះណាអ្នកម៉ែលោកម្ចាស់គេទៅបន្ទប់ដាក់សិផលអូអញ្ចឹងហ៎បានអញ្ចឹងឲ្យគេនៅកំដរលបងចោះហើយមីលាទៅណាក៏ទៅទៅអញ្ចឹងលោកប៊ុនអត់ទៅមើលភិរិនហាត់កូនទេហ៎អាមតិដាយកុំយំអីឲ្យណាចៅអោអឡូអឡូខោខោអញស៊ីអោអឡូអឡូអាមិទ្ធិដាហងអើយកុំយំអីអើយណាចៅតាមត្រូពីត្រូពើតបើងអាមិធីដាយកុំយំអីអើយណាចៅថ្ងៃនេះមានគេទៅព្រមក្លោយជូនលោកកាប់ដៃស្ដាប់ចុះអ្នកប្រុសតូចមិននៅកំដរលោកចាស់ផងយើងជាច្បាយស្រុកមានការងាររៀងកោដូចខ្ញុំគ្មានពេលទៅស្ដាប់គួយវងភ្លេអន់អន់នោះទេតែវងភ្លេនោះមានអ្នកព្រមក្លោយម្នាក់លោកកាប់ដៃពេញចិត្តហើយឲ្យគេព្រមជូនលោកស្ដាប់ជាប្រចាំទៀតផងអល្អអញតើកុំឲ្យលោកពុកយើងនេះធ្វើមុខដូចទទួលខ្ញុំតែម្នាក់ឯងទៀតចុះលោកប្រុសតូចមិនគិតចង់ទៅកំដរលោកម្ចាស់ខ្លះផងនេះឯងចង់ធ្វើជាច្បាយជាក្បាលយើងអញ្ចឹងឯងសាំណាអើយើងទៅរកនៃវិនទៅដើរលេងផ្សារឲ្យល្អជាងណាយកដៃឲ្យទៅកន្លែងផងអោចាញ់អស់មករវិចអញនៅសល់មករវិចអញចាញ់អស់មករវិចអញនៅសល់មករវិចអាមតិដាយកុំយំអីអើយណាចៅតាហើយពីជ្រៀងរៀបរាប់សត្វព្រៃនិងព្រៃព្រឹក្សារួចហើយតាជូជក់ព្រៀមក៏នាំនាងអាមិទ្ធិដាសំដៅទៅផ្ទះរបស់ខ្លួនដូចតទៅអ
ជាពីរូបមែនខ្លួននៅផ្ទះលោកអាប់បដិស្អីគេនោះហើយខ្ញុំមើលទៅសភាពផ្ទះនោះគួរឲ្យខ្លាចមិនដឹងទេស្មាននេះហើយគាត់មិនទាន់ត្រឡប់មកវិញទៀតនេះបងណប់បងកែវខ្ញុំខ្លាចតែបងពុំក៏មានរឿងអីទេណាបងបើថាខ្ញុំខ្លួនតែពីបីបត់ក៏វាល្មមដល់ពេលដែលត្រូវចប់ហើយណាបងនេះបងភូមិក៏មិនអីទេឯងកុំទៅបារម្ភអីណាគូគឺជាមនុស្សល្អម៉ែនឹងហើយបងភូមិគាត់គឺជាមនុស្សល្អឥឡូវនេះពួកយើងនាំគ្នាអង្គុយបរិបពីគាត់តែពេលនេះក៏អាចថាគាត់កំពុងតែអង្គុយកំដរកូនស្រីលោកហាប់ដេនោះក៏ថាបានដែរព្រោះការដែរទៅប្រគំវងភ្លេងមកបានឃើញនាងលួចមួយភូមិនេះអានោះទោះបីជាឯងជាកូនរបស់គ្រូភ្លេងក៏ដោយក៏យើងមិនអនុញ្ញាតឲ្យឯងធ្វើជាឆ្អឹងទៅទាំងកូនរបស់យើងដែរអូនកែវគឺត្រូវតែជាមកលេបយ៉ាងតការដែរបើអញផ្លត់សិនរបស់ដៃទៅមិនទៅអូយរបងខ្ញុំហៅរបងឲ្យធម្មតាធម្មតាតាបើតែមកវិញរបងឯងមើលកៅភ្លេចខ្លួនតារបងមែនទេរបងអូយរបងខ្ញុំបានឯថាជឿទេរបងរបងហៅកាហៃចិត្តពេលដាក់មកវិស្នុស្មាចំនួនកៅមែនទេរបងមែនទេអញក៏ឲ្យកាហៅទៅសាមតែអនុព្រោះថាពេលនេះអាភុំត្រូវអង្កែសបម្នាក់ទៅហើយប៉ុន្តែបែរជាអនុម្នាក់ទៀតទៅវិញអញពិតជាចាប់មែនទែនទាំងនោះអូយបងបើតាមខ្ញុំមើលទៅអង្កែទោះជាមិនបានត្រៃអនុទេបងអញកុំយកចិត្តខឹងលើនោះឯងគួរណាស់តែហោវិធីអាម៉េចព្រោះអង្កែទទួលយកបងបាទហើយបងតើបងមែនដែរបងចឹងហើយបងអកលអុយលោកបងឆាប់ចូលទៅយកចិត្តរង្កែវទៅបងអូនឹងនិយាយថាយ៉ាងបងចឹងហើយបងពួកយើងទៅទៀមស្រាមិនបុនហ្មងហើយបងខ្ញុំឃ្លានណាស់បងយ៉ាវិញស្រាមអូក៏អួតបងអីគ្នាអាយកុំដឹងទៅទៅណាតោះទៅស្បាសិនបងចាំយកបងបងចាំបងអូម៉ាមើលតែឯងប្រកបជាមានអនាគតល្អមិនខានទេខ្ញុំខ្លួនក៏បានល្អមើលសត្រាស្លឹករឹតក៏បានពីរស់ទៀតបើនិយាយពីវិជ្ជាគុណវិញមើលទៅរៀងរើសរបស់ឯងប្រហែលជាមិនអន់ប្រមាណទេប្របាទទីម្ចាស់គុំនសាខ្ញុំបាទខ្លាំងពេកអីថ្ងៃនេះខ្ញុំបាទគិតថាខ្ញុំខ្លួនជូនទីម្ចាស់ស្ដាប់កំសាន្តតែបែរជាអាខានទៅវិញខ្ញុំបាទពិតជាខ្លាចចិត្តទីម្ចាស់ខ្លាំងណាស់មិនអីទេឯងមិនបានព្រមខ្លួនឲ្យខ្ញុំស្ដាប់ទេតើឯងបានអានសត្រាស្រឹកឫតឲ្យខ្ញុំស្ដាប់ហើយតើខ្ញុំមិនណេះវិញទេណេះតែត្រូវជីវិតនឹកនោះទីម្ចាស់ក៏មានប្រសាបែបនេះអីខ្ញុំបាទជាអ្នកបំរើអញ្ចឹងត្រូវតែបំរើអារម្មណ៍ទីម្ចាស់បែបនេះឯង
បើសិនជាខ្ញុំបាទអាចធ្វើអ្វីបានខ្ញុំបាទនឹងធ្វើជូនទីម្ចាស់ភ្លាមអញ្ចឹងចេះតិចចុះខ្ញុំសូមបដូរកម្មវិធីចេះមួយថ្ងៃឯងអានសត្រាស្លឹកក្រឹតឲ្យខ្ញុំស្ដាប់មួយថ្ងៃទៀតឯងផ្លុំខ្លុយឲ្យខ្ញុំស្ដាប់ធ្វើអញ្ចឹងយ៉ាងម៉េចដែរអញ្ចឹងតាមតាទីម្ចាស់សម្រាប់តិចចុះទីប្រុសអាល្ងាចណាស់ទៅហើយតែមិនអីទេចាំខ្ញុំឲ្យដាំគេបរទេសសេះជូនឯងត្រឡប់ទៅវិញអូប្របាទទៀនខ្ញុំគិតថាកុំរំខានគាត់អីខ្ញុំបានអាចធ្វើដំណើរទៅខ្លួនឯងបានហើយក្រែងទៀនម្ចាស់មានវិសាសថាខ្ញុំបានខ្លាំងវិជ្ជាគុណនោះអីទៀនម្ចាស់ឯងនេះប្រកែកសម្ដីណាស់តើបើអញ្ចឹងខ្ញុំចូលទៅក្នុងវិញហើយអូទៀនម្ចាស់ថ្ងៃនេះខ្ញុំមិនបានផ្លុំខ្លួយជូនទៀនម្ចាស់ស្ដាប់កសានតើថ្ងៃស្អែកខ្ញុំអាចផ្លុំខ្លួយជូនទៀនម្ចាស់ស្ដាប់កសានបានដែរឬអត់ទៀនម្ចាស់ប្រជាល្អណាស់អញ្ចឹងខ្ញុំរងចាំឯងប្របាទទៀនចុះចាស់ស្រីតូចខ្ញុំបាទនៅមិនទាន់មានប្រពន្ធកូននោះទេបងដឹងថាឯងចង់ឲ្យបងឈប់ស្អប់ឈប់ខឹងនឹងបងភូមិអាជីពយើងតម្រូវឲ្យយើងផ្ដោតអារម្មណ៍អញ្ចឹងខ្ញុំមិនត្រូវឈឺក្បាលឬប្រកាំងឡើយបាណាដុលអិចត្រាអាចបំបត្តិការឈឺចាប់បាន3ប្រភេទឈឺក្បាលនិងប្រកាំងឈឺធ្មេញឈឺខ្នងសូមស្វែងរកថ្នាំបាណាដុលបន្ទះពណ៌ក្រហមដែលមានភាសាខ្មែរអូជូនសាររថ្ងៃជ្រើសរង្វាន់រថ្ងៃតោះទៅជួបអ្នកជ្រើសរង្វាន់អបអរសាទរបងអរគុណកោជុលរង្វាន់ធំចែកបិទអ្នកឈ្នះបន្ទាប់ជួបគ្នាឆាប់ឆាប់រឿងអភូតហេតុតែងតែកើតឡើងរហូតទាំងការងារទាំងស្នេហាគ្រប់រឿងសុទ្ធតែអភូតហេតុដោយសេរ៉ូមពីបានម្ចាស់ស្រីតាឡុកបង្រៀនពិរិទ្ធយ៉ាងម៉េចខ្លះរាល់ថ្ងៃហ្នឹងមើលចុះហើយខ្ញុំធ្វើមិនបើគេចង់ទៅក៏ទៅគេមិនទុកខ្ញុំជាឡុកនិយាយអីឲ្យចេះប្រយ័ត្នមាត់ផងឡុកត្រូវជាបង្រៀនពិរិទ្ធឲ្យចេះយកចិត្តទុកដាក់ជាមួយនឹងលោកខាប់ប្តីផងទៅពីរឹកគេជាសបាយស្រុកទៅហើយចាំបាច់ទៅយកចិត្តអាខ្ញុំទៅសិនណាមានរឿងអីជាទៅឲ្យផលិតទៅយកចិត្តយកថ្លាមកកាចាស់នោះទៅឈប់សិនអ្នកម្ចាស់ស្រីតូចគឺខ្ញុំមានផ្លែឈើបន្តិចបន្តួចទុកឲ្យនាងណាសម្រាប់ថ្ងៃនេះដែលនាងបានមកកំដរលោកពុកខ្ញុំក្រែងលោពេលនេះទៅផ្ទះវិញគ្មានអ្វីផ្ញើប្រពន្ធកូននេះនោះអីដែលគេខំចាំនាងនៅផ្ទះនេះខ្ញុំថាលោកទទួលយកពីអ្នកនាងតូចខ្ញុំទៅនេះជាសណ្ឋានចិត្តរបស់អ្នកនាងតូចខ្ញុំណាបាទអ្នកម្ចាស់ស្រីតូចខ្ញុំបាទនៅមិនទាន់មានប្រពន្ធកូននោះទេអញ្ចឹងហើយទើបខ្ញុំបាទមិនហ៊ានទទួលអូអញ្ចឹងឯងអោះខ្ញុំសុំតបផងណាខ្ញុំបាត់ថាល្ងាចហើយលោកត្រឡប់ទៅវិញចុះណាហើយនេះទទួលទៅបាទអ្នកម្ចាស់ស្រីតូចអរគុណណាស់អ្នកម្ចាស់ស្រីតូចអ
កូនលាក់នេះតាដើរលេងជាមួយក្មួយកៅបើហើអត់មានចេះគិតចេះអីទៅសោះចាំមើលតែត្រឡប់មកផ្ទះវិញណាបន្ទោសឲ្យណានេះម្ដងមិនបានយ៉ាប់ឯងយ៉ាប់អីម៉ែហើយម៉ែលូរឿងអីហ្នឹងអូនេះមានជំនាញចាលោកឯងព្រះមកមួយនប់គួយលេងសិនមកបាទមិនអីទេនេះមីងអខ្ញុំដូចជាល្ងាចណាស់ហើយចឹងខ្ញុំសុំលាអ្នកមីងហើយនឹងលាក់ទៅផ្ទះមកណាចាបងអញ្ចឹងអរគុណមួយនប់ណាដែលជួយខ្ញុំមកផ្ទះមីក៏អរគុណមួយនប់ដែរណាដែលបានជួយកូនលាក់មកផ្ទះនេះបានមិនអីទេនេះមីងអញ្ចឹងក្មួយលាសិនមីងចាចាអញ្ចឹងក្មួយចានៅទៀតហ៎ម៉ែប្រាប់កូនទៅចោះថាកូននេះវាពេញកំមុំទៅហើយហើយក្មួយនប់នោះគេជាមនុស្សប្រុសហើយមកចេះតែដើរលេងតែពីរនាក់បែបនេះតែមានរឿងអីកើតឡើងទៅចិត្តគេយ៉ាងម៉េចក៏យើងមើលមិនដឹងផងកុំថាម៉ែមិនបានប្រាប់ណាម៉ែបងនប់ទៅក៏ជាមនុស្សល្អគាត់គ្មានកលិតអាក្រក់អីមកលើខ្ញុំទេហើយរឿងហាត់ភ្លេងនោះមានឯងមានកើតទៅដែរតាម៉ែណែកាម៉ែនៅពីកំមុំណាម៉ែមិនដែលដើរចេញពីផ្ទះផងហើយនេះកូនឯងគ្រាន់តែចេញពីម្លប់មិនតាន់ទេទៅហាត់ភ្លេងឯណាណៃនោះម៉ែខ្លាចវាមិនសមខ្លួនជាស្រីលឺឯងនៅរៀនដេប៉ាក់ធ្វើមហូបទៅវាពេញលក្ខណៈជាស្រីទៅហើយណាកូនមិនបាច់ទៅរៀនអាភ្លេងផ្លត់អីនោះទេព្រោះថាពូជយើងនេះណាมันមានអ្នកណាម្នាក់ជាគ្រូអរិយនេះគេជាគ្រូជាគេអីនោះទេម៉ែថាកូនណានៅជួយលោកដូរម៉ែទៅវាល្អជាងព្រោះអីព្រោះថាវានៅក្បែរភ្នែកក្បែរច្រមុះម៉ែផងម៉ែអើរឿងហាត់ភ្លេងនេះខ្ញុំអត់ឈប់ទេហើយរឿងជួយលក់ដូរម៉ែខ្ញុំជួយលក់ដូរមិនអោយម៉ែពិបាកទេណាម៉ែណាអើយកូនឯងនេះវាធ្វើខុសបាត់ស្រីអស់ហើយហេតើណាហើយមិនអីទេទោះបីជាម៉ែហាមខាត់កូនមិនអោយទៅលេងក៏កូនមិនស្ដាប់ម៉ែដែរតែធ្វើយ៉ាងណាកុំអោយវាខុសនឹងប្រពៃណីទៅបានហើយចាំម៉ែចាកូនដឹងហើយកុំខំច្រើនពេកមើលអូយបងភូមអូអាយអូណែបងមានផ្លែឈើយកញ៉ាចាំអរគុណណាបងភូមមកពីណាឯងគឺបងភូមិគាត់យកមកឲ្យមិញហ្នឹងណាបកាយបានទៅចូលមកហៅឆាត់ទៅវិញធ្វើដូចជាមនុស្សមិនដែលស្គាល់គ្នាអញ្ចឹងបកាយបារម្ភពីបងភូមិមែនណានេះនឹងជជែកជាមួយនឹងបងអញ្ចឹងកាន់បងវិញផ្លែឈើមិនធ្ងន់ទេឯងធ្ងន់តើបកាយទៅបងភូមិគាត់ដឹងថាបង្កាយចិត្តផ្លែឈើក៏យកផ្លែឈើមកឲ្យយ៉ាងច្រើននេះបានហើយបងដឹងថាឯងចង់ឲ្យបងជប់ស្អប់ជប់ខឹងនឹងបងភូមិតែបងមិនដែលអន់ចិត្តនឹងគាត់ទេគ្រាន់តែមិនចង់ស្និទ្ធស្នាលទៀតព្រោះអីកុំឲ្យខកចិត្តដូចលើកមុននឹងនេះយូរហើយណែបាទលោកគ្រូទំតាមដល់ដែរលោកគ្រូ
បានលោកគ្រូទើបតែមកដល់ដែរទេគ្រូហៅពួកឯងមកនេះចង់ប្រាប់ក្បាច់ថ្មីខ្លះខ្លះហាត់ត្រៀមសម្រាប់ថ្ងៃប្រកួតអ្ហាព្រោះថ្ងៃនោះជិតមកដល់ហើយបានលោកគ្រូសម្រាប់ខ្ញុំគឺគ្មានបញ្ហាអ្វីទេព្រោះថាខ្ញុំមិនមែនជាមនុស្សដែលរវល់ច្រើនដូច្នេះខ្ញុំមានពេលវេលាសម្រាប់ការហាត់ច្រើនភូមិតើឯងអាចទៅរួចទេបានលោកគ្រូខ្ញុំមិនហ៊ានធានាទេប៉ុន្តែខ្ញុំនឹងខំប្រឹងហាត់ឲ្យបានខ្លាំងជាងមុនលោកគ្រូចូលរឿងទៅផ្លុំខ្លុយទៅដល់លោកហាត់បណ្ដៃវិញមានផលវិបាកយ៉ាងម៉េចដែរព្រមបាទលោកគ្រូគ្មានផលវិបាកអីទេខ្ញុំជួបលោកកហបដីបាន2ដងប៉ុន្តែគាត់ដូចជាមានភាពស្និទ្ធស្នាលច្រើនហើយមើលទៅអ្នកនៅទីនោះដូចជាមានទឹកចិត្តល្អណាស់លោកគ្រូបាទអញ្ចឹងល្អឯងមានបានប្រាប់គាត់ថារវល់ហាត់ត្រៀមទៅប្រឡងដែរទេបាទលោកគ្រូគឺបាននិយាយរួចរាល់អស់ហើយហើយលោកក៏អនុញ្ញាតឲ្យខ្ញុំសម្ដាដើម្បីត្រៀមនឹងគៀបប្រកួតដែរលោកគ្រូណែហើយទី2មើលក្បាច់នេះទៅហើយហាត់តាមនេះគឺជាក្បាច់ថ្មីណាចិត្តលងស្នេហ៍លើមចង់អ្នក